ស្រុកខ្មែរបើមានពីរវាយចោលមួយហ្មងចាំមើលព្រោះអីនៅស្រុកខ្មែរអត់ទាន់មានណាធ្វើបានដូចគាត់ទេសារមិនឃើញក៏ធ្វើអត់បានដូចគាត់ដែរថ្ងៃនេះខ្ញុំនឹងនាំគ្នាយើងមកជួបនឹងម្នាក់កាលពីឆ្នាំ2024ណាដឹកស្រាហ្គេនបើចំនួន10កេសដែលចែកអ្នកភូមិកោះយំវ័នមានណាគេធ្វើបានដូចគាត់អត់មកមកជួបគាត់ទាំងអស់គ្នា តារាគេទៅជួយយើងបាទមើលអាឆ្នាំ2024ណានឹកឃើញម៉េចបានដឹកស្រាចំនួន10កេសកោះយំវ័នឲ្យអ្នកស្រុកផឹកតេអញ្ចឹង កាលហ្នឹងដោយសារនឹកឃើញបងប្អូនយើងនៅភូមិខ្នល់ហ្នឹងគាត់ចូលចិត្តហូបអាស្រាបយាហ្នឹងអញ្ចឹងគួរគាត់ហូបលេងជាពិសេសអញ្ចឹង អីអីអត់មានផ្ដាំផ្ញើទៅតាមពូសាមធឿនអីណា អូពូសានធ្វើណាមើលមើល មានគីឡូមានគីឡូហ្គេនស្បឹក10កេសកោះយំវ័នឲ្យអ្នកភូមិផឹកអត់មានគីឡូអត់ពូសាមធឿន ពូសានធ្វើ បើមានគីឡូតវីដេអូបាទអីរ៉ាសនាមក្នុងឈ្មោះគេ អើពូខូនពូខូន ខោណៃរ៉ាសនាមក្នុងវងផឹកឈ្មោះអីចចោ មែនមែនមែនចចកបាក់ចង្គមនេះបាទអញ្ចឹងវីដេអូហ្នឹងជីពិសេសផ្ដាប់ផ្ញើជូនទៅប្រសពបើមានគីឡូផុសវីដេអូតមបើមានគីឡូផឹកខ្លាំងជាមួយប្រព័ន្ធមិនត្រឹមតែផឹកខ្លាំងទេទិញស្រាកោះយកយកអំបន់ឲ្យអ្នកភូមិផឹកទៀតមានគីឡូអត់សុក